ទេសភាពភ្នំដ៏ស្រស់ស្អាតបានមកដល់ទៀតហើយថ្ងៃនេះនៅតាមជើងភ្នំមានបងប្អូនយើងរៀបចំធ្វើជាតូបលក់ដូរដើម្បីបងប្អូនយើងអ្នកមកកំសាន្តផ្លូវរទេះភ្លើងត្រូវបានឆ្លងផុតហើយរថយន្តបានរំកិលខ្លួនបន្តិចម្ដងឆ្ងាយអំពីភ្នំដែលមានទិដ្ឋភាពដ៏ស្រស់ស្អាតនេះបាទឥឡូវក៏កាមេរ៉ាយើងចាប់បានកំពូលភ្នំដែលកាយខ្ទេចទីអស់មួយដែរនេះនិយាយស៊ីនហ្មងនេះនិយាយស៊ីននិយាយស៊ីននេះនិយាយស៊ីននេះបាទហើយនេះមិនមែនធ្វើអាជីវកម្មថ្មយកទៅចាក់ផ្លូវទេភ្នំនេះគឺគេកាយយកទៅធ្វើស៊ីម៉ង់បាទតែដោយសារតែយើងថតបណ្ដើរធ្វើដំណើរទៅតាមដងផ្លូវបណ្ដើរតាមរយៈរថយន្តចឹងមានការបាំងទៅដោយភូមិឋានរបស់ប្រជាពលរដ្ឋយើងដែលនៅតាមដងផ្លូវនាតំបន់នោះបាទចឹងរឿងទេសភាពវាមិនសូវស្រស់ស្អាតប៉ុន្មានទេបាទវាទៅជាស្រស់ស្អាតទៅដោយភូមិគ្រឹះរបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងទៅវិញនេះបាទចឹងគឺជាក្រុមហ៊ុនស៊ីម៉ង់ដែលគាត់កាយយកទៅធ្វើស៊ីម៉ង់បាទរបស់ក្រុមហ៊ុន K Cement បាទចឹងខ្ញុំនិយាយដល់ចំណុចនេះបងប្អូនដឹងថាភ្នំនេះនៅទីណាតំបន់ណាខេត្តណាហើយផ្លូវដែលកំពុងធ្វើដំណើរនេះក៏បងប្អូនមួយចំនួនអាចដឹងដែរថាអូផ្លូវនេះជាផ្លូវលេខប្រមាណដែរเนาะបាទចឹងអរគុណច្រើនបាទហើយបើបងប្អូនបានឃើញហើយជួយ like ជួយ subscribe ផងបាទអរគុណទុកជាមុនបងប្អូន